ព្រះគុណម៉ែគុណម៉ែតាំងតែក៏ចាប់ផ្ដើមទ្រាំពពោះផើមទ្រាំលំបាកដេកដើរដូចរោគតាមឥតស្រាកទំរំកូនចាក់ចេញពីផ្ទៃពេលឆ្លងទន្លេម៉ែឈឺខ្លាំងចិត្តតាំងកាយប្រឹងព្រមដោយភ័យមិនដឹងយ៉ាងណាចិត្តមមីនឹកភ័យក្រែងកូនសូនសង្ខារលុះកូនបានកើតជាទារកម៉ែថើបជញ្ជក់សពកាយាបីបំថ្នមថ្នាក់ពេញហត្ថាមេត្តាប្រែឈាមជាទឹកដោះនៅពេលកូនឈឺម៉ែរក្សាបីខ្ទប់អោរាដោយចិត្តស្មោះកូនឈឺម៉ែភ័យមុខស្លាងអស់មិនសម្រាកសោះវវព្រឹកនៅពេលកូនជាម៉ែសប្បាយចិត្តម៉ែមិនណាយមានតែនឹកឃ្លាតឆ្ងាយបន្តិចចិត្តវវឹករលឹករកកូនវិលវិញភ្លាមអង្គុយកកិលក្រោកឈរដើរទៅតាមដំណើរម៉ែព្យាយាមខំបងហាត់កូនដោយមិនទៀមក្នុងនាមជាគ្រូឧត្តមក្រៃជុះនោមហូបចុកស្លៀកដណ្ដប់ចំណេះចេះសពប្រចាំថ្ងៃសម្ដីភាសាមាយាទថ្លៃកូនកំសង្ស័យក្រែងឥតគ្រូកូនចេះមួយមុខម៉ែអម្ដងអួតប្រាប់អ្នកផងមិនចាំយូរម៉ែនឿយយ៉ាងណាមិនគិតគូរបន្ធូរកង្វល់ដោយថ្ពាល់កូនកូនធំបន្តិចបែបរៀងរឹងកូនខ្លះតតឹងអាងជីដូនម៉ែខឹងអន់ចិត្តមុខស្រពោនវាយកូនរួចគិតអាណិតក្រោយកូនល្អម៉ែសុកក្រៃកន្លងបានដូចម៉ែផ្សងសូមអំណោយដូចបានកែវទឹកទេវតាឲ្យឬដូចបានសោយសុកសួគីពេលកូនបានសុកម៉ែសុកផងពេលកូនមានម៉ងម៉ែពុំជីកូនក្រលំបាកម៉ែរងាគ្រប់គ្រាម៉ែគិតកូនប្រុសស្រីកូនខូចអាក្រក់ក្នុងភូមិឃុំគេគុំគេស្អប់សពសាយសោះម៉ែដឹងប្រកាសថាកូនខុសតែម៉ែសន្តោសប្រោសប្រណីម៉ែគឺជាព្រះរបស់កូនជាក្បូនជីវិតមនុស្សប្រុសស្រីម៉ែមានគុណធ្ងន់ហួសពោស្ដីគ្មានអ្វីជំនួសម៉ែបានឡើយ។